សូមប្រធេរានុធរៈគ្រប់ព្រះអង្គនិងញាតិញោមស្រីប្រុសពុទ្ធបរិស័ទតាមដានសន្តាប់នៅកំណាដែលពោលរៀបរាប់ស្ដីអំពីទំហំទឹកចិត្តម៉ែសូមអនុមោទនាទំហំទឹកចិត្តអ្នកម៉ែវេលាខ្លីណាស់សម្រាប់ម៉ែគ្រប់ថ្ងៃគ្រប់ខែម៉ែបារម្ភខ្លាចឃ្លាតពីកូនព្រោះមិនចង់នៅណែបនិតកូនកក់ក្ដៅតែដល់ពេលមួយម៉ែត្រូវបែកទ្រូងម៉ែស្ទើរប្រេះចេញជាពីរកាយយ៉ាដេកនៅលើធរណីចិត្តពិតមិនចង់ឃ្លាតពីកូនតែកម្មបានចាត់ឲ្យម៉ែព្រាត់ទោះម៉ែតមាត់ក៏ឥតន័យតែត្រូវសន្យានឹងម្ដាយថ្លៃពេលអត់ពីម៉ែត្រូវថែខ្លួនទឹកភ្នែកម៉ែស្រក់ព្រោះកូនស្ងួនម៉ែភ្នែកនឹកខ្លួនសែនវេទនាមិនដឹងកម្មម៉ែឬវេរាមកតាមចងពៀម៉ែដូច្នេះបើម៉ែរលត់ដង្ហើមទៅសូមកូនប្រុសពៅនៅជាសុខខំសាងជីវិតទៅខាងមុខម៉ែនឹងផុតទុក្ខព្រោះកូនធ្វើល្អអំណេះតទៅកូនបានឈ្មោះមួយមិនពីរោះថាកំព្រាព្រោះម្ដាយឪពុកស្លាប់ទៅជាមនុស្សសត្វវេទនាក៏មិនដឹងប៉ុន្តែរឿងមួយសែនកំសត់ដែលរੂកូនអត់បានហៅពាក្យថាម៉ែនឹងពុកដូចនៅគៀកកោយណែនិតគ្នាពីមុនឡើយសូមអនុមោទនាសូមអនុមោទនា